នេះជាបណ្ដាញ CBS លោកអ្នកកំពុងទស្សនា CNC បាទជំរាបសួរទូរទស្សនិកជនជាទីមេត្រីបាទស្វាគមន៍មកកាន់ការផ្សាយបន្តផ្ទាល់បាទការប្រកួតព្រឹត្តិការណ៍បាល់ទាត់នៅក្នុងវិញ្ញាសា SEA Games លើកទី32ដែលលើវិញ្ញាសាបាល់ទាត់បរោះបាទនេះគឺជាការប្រកួតដែលស្ថិតនៅក្នុង Pool A ដែលរវាងកម្ពុជាដែលជាម្ចាស់ផ្ទះទល់ជាមួយនឹងក្រុមជម្រើសជាតិទីមកខាងកើត